លោក Paul Scholes បានដាក់ឈ្មោះកីឡាករ២រូបនេះដែលអាចជួយឲ្យ Manchester United បញ្ចប់ក្នុងចំណាត់ថ្នាក់កំពូលទាំង4ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official លោក Paul Scholes បានជឿជាក់ថាក្រុមបីសាច់ក្រហម Manchester United អាចឈ្នះលើការបញ្ចប់ក្នុងចំណាត់ថ្នាក់កំពូលទាំង4បានហើយជឿជាក់ថាកីឡាករ Casemiro និងកីឡាករ Rafael Varane ដើរតួសំខាន់ក្នុងរឿងមួយនេះទោះបីវាគឺជារដូវកាលដ៏ខកចិត្តមួយសម្រាប់ក្រុមបីសាច់ក្រហមក៏ដោយក៏ប៉ុន្តែការទទួលជ័យជំនះលើក្រុម Aston Villa កាលពីថ្ងៃអាទិត្យបានធ្វើឲ្យក្រុមមួយនេះស្ថិតនៅក្នុងរង្វង់ត្រឹមតែ6ពិន្ទុនៃការប្រកួតក្របខ័ណ្ឌ Champions League មនុស្សជាច្រើនបានរំពឹងថាLiverpool, Manchester City និង Arsenal នឹងបញ្ចប់ក្នុងចំណាត់ថ្នាក់កំពូលទាំង3ជាមួយនឹងកន្លែងចុងក្រោយដែលត្រូវប្រជែងគ្នារវាងក្លឹបតតានាម៉ាស្ពឺនិង Aston Villa បើទោះបីជាចំណាត់ថ្នាក់ទី5ប្រហែលជាគ្រប់គ្រាន់ដើម្បីមានសិទ្ធិសម្រាប់ UCL ដោយសារតែការផ្លាស់ប្ដូរច្បាប់ទោះបីជាយ៉ាងណាក៏ដោយបេសាយក្រហមមិនមានចិត្តចង់បំបាយក្រុមកំពូលទាំង4នោះទេប៉ុន្តែលោក Paul Scholes គិតផ្សេងទៀតដែលបានប្រាប់ខាងផលិតកម្ម Premier League ថាយើងរស់នៅដោយក្តីសង្ឃឹមយើងនឹងខ្លាយទៅជាក្រុម Champions League យើងមិនចង់ខ្លាចទៅជាក្រុម Europa League នោះទេវាគឺជាការប្រកួត Champions League សម្រាប់ក្រុមបីសាយក្រហមហើយវាគួរតែមានឥឡូវនេះនៅពេលនេះពួកគេនៅចិត្តនោះទេប៉ុន្តែ Top 4នៅតែអាចទៅរួចវាគឺជាផ្លូវដ៏វែងឆ្ងាយប្រសិនបើពួកគេវាបាននៅថ្ងៃនេះវាមាន11ពិន្ទុហើយអ្នកនឹងគិតថាវាឆ្ងាយពេកថ្ងៃនេះនឹងទៅឆ្ងាយក្នុងការសម្រេចចិត្តតើអ្នកអាចធ្វើបានឬក៏អត់ Aston Villa គឺជាក្រុមដ៏ល្អមួយប៉ុន្តែខ្ញុំនៅតែគិតថាពួកគេមានសមត្ថភាពអាចបន្តដំណើរទៅមុខទៀតដែលមិនល្អដែលអាចជួយឲ្យ Manchester United ហើយ United ជាមួយនឹងកីឡាករដែលត្រឡប់មកក្រុមវិញអាចនឹងមានភាពស៊ីចង្វាក់គ្នាជាងមុនឆ្ពោះទៅចុងបញ្ចប់នៃរដូវកាលនេះខ្ញុំគិតថាពួកគេអាចនឹងឈ្នះការប្រកួតជាច្រើន